ជំពូកទី3តើអូកាសត្រូវបានគេប្រមូលយកអស់មែនឬមែនហើយនេះគឺជាការពិតមិនអាចប្រកែកបានទេគឺក្នុងនាមជាកម្មករម្នាក់អ្នកមានសំណាងតិចតួចខ្លាំងណាស់ដើម្បីខ្លាយជាអ្នកចាស់រួចចាក់ដែលអ្នកកំពុងបំរើការងារប៉ុន្តែវាក៏ជាការពិតផងដែរថាបើអ្នកចាប់ដើមធ្វើត្រូវក្បួនណាក់នឹងអាចលាឈប់ពីរោងចក្រនេះបន្ទាប់មកអ្នកអាចទិញដី4-10ហិកតាដើម្បីចាប់ដើមអាជីវកម្មជាអ្នកផលិតម្ហូបអាហារវិញម្ដងបច្ចុប្បន្នអាជីវកម្មប្រភេទនេះបតលឱកាសច្រើនណាស់ដោយមនុស្សមួយចំនួនគឺក្រំតែដាំដកលើដីបន្តិចបន្តួចសោះក៏ធ្វើឲ្យពួកគេខ្លាយជាអ្នកមានបានដែរអ្នកប្រហែលជានិយាយថាខ្ញុំគ្មានផលិតភាពទិញដី40ហិកតាបានទេនៅសម័យសពថ្ងៃប៉ុន្តែខ្ញុំនឹងពិសោធន៍ឲ្យអ្នកឃើញថាគ្មានអ្វីដែលមិនអាចធ្វើទៅរួចដល់ទេនឹងសូមបញ្ជាក់ផងដែរថាអ្នកនឹងខ្លាយជាម្ចាស់កសិដ្ឋានប្រសិនបើអ្នកធ្វើត្រូវក្បួនអូកាសមិនខុសពីទឹកចំណូលនឹងលំញេចឡើយគឺវាផ្លាស់ប្ដូរទៅតាមកាលៈទេសៈអាស្រ័យលើតម្រូវការរបស់មនុស្សទូទៅនឹងការផ្លាស់ប្ដូរនៃស្ថិតភាពសង្គមបច្ចុប្បន្ននេះសហរដ្ឋអាមេរិកខិតទៅរកបដិវត្តកសិកម្មបហវត្តឧស្សាហកម្មនិងបដិវត្តចំណេះដឹងដូច្នេះការងារមានច្រើនសម្រាប់ជនដែលមានចំណេះដឹងជំនាញខាងវិស័យឧស្សាហកម្មហើយនៅក្នុងកាលៈទេសៈបែបនេះវាដឹកជកម្មមានឱកាសច្រើនណាស់ដើម្បីបង្កើនភាពមានបានរបស់ខ្លួនតាមរយៈការនាំផលិតផលឧស្សាហកម្មទៅលក់ឲ្យប្រជាកសិករហើយពួកគេមានឱកាសច្រើនជាងកសិករដែលលក់វត្ថុដើមឲ្យទៅរោងចក្រទៅទៀត